ូកដែលមានការដោះចេញអំពីភក់ហើយការឈូកនេះមើលទៅស្រស់ស្អាតល្អដែលគេដាំនៅខេត្តព្រៃវែងបងហើយការឈូកខ្មែរយើងតែងតែយកមកបូជាថ្វាយដល់បរតនត្រៃក៏ដូចជាដាក់នៅកន្លែងប្រកបកម្មវិធីផ្សេងផ្សេងឈូកជាបុប្ផាដែលដោះនៅក្នុងភក់ដែលមានសម្រស់ត្រកាលគួរជាទីគយគុណការឈូកតែងត្រូវបានលើកតម្កើងនឹងគ្រឿងសក្ការៈក្នុងព្រះពុទ្ធសាសនាមូលហេតុអ្វីព្រោះឈូកតំណាងឲ្យបញ្ញាអ្នកគោរពព្រះពុទ្ធសាសនាព្រោះព្រះសម្មាសម្ពុទ្ធបានចាត់ទុកថាបញ្ញារបស់សត្វលោកដូចជាផ្កាឈូក4ពួកក្នុងជលសាស្ត្រ1ផ្កាដែលកំពុងដោះចេញពីភក់2ផ្កាដែលដោះចេញពីភក់តែនៅក្នុងទឹក3ពួកផ្កាដែលដោះចេញពីភក់ហើយតែផុតពីទឹក4ពួកផ្កាដែលដោះចេញពីភក់ពីទឹករងចាំព្រះសូរសែងចាំងមកអាលនរិទ្ធនឹងតាមវិលៈនានារបស់ខ្មែរប្រសិនណាបុគ្គលណាគង់នៅលើសត្វបកាឈូកបុគ្គលនោះជាបុគ្គលប្រកបដោយបញ្ញាតួយ៉ាងដូចជាព្រះពុទ្ធជាដើមហើយការបកស្រាយជាច្រើនថាបកាឈូកដែលលើកមកបកស្រាយបញ្យលថាមួយតំណាងឲ្យអ្នកដែលតឹងច្បាស់នឹងការពិតនៃធម្មជាតិធัวក្នុងពេលដែលបណ្ឌិតសំដែងដោយអត្តខ្លីខ្លីគេហៅថាឧក្ខតិបញ្ញូនឹងសម្រាប់ធัวក្នុងពេលស្ដាប់នឹងប្រៀបបីដូចជាការឈប់ដែលផុសចេញពីទឹកដែលរីស្រស់បំប្រងពួរឲ្យគយគុណពីតំណាងឲ្យអ្នកដែលនឹងដឹងច្បាស់នៅភាពពិតនៃធម្មជាតិដោយបណ្ឌិតសំដែងអត្តលើកយកនៅអត្តមកអត្ថាធិប្បាយមកបន្ថែមជាក់ច្បាស់មានតណ្ហាប្រតិមានៈកិលេសស្ដួយស្ដាងហៅថាវិបច្ចតញ្ញូពេលដូចជាឈូកនឹងដែលផុតចេញអំពីទឹកហើយរងចាំតែរស្មីនៃតនកទើបរីកស្រស់បំប្រង3តំណាងឲ្យអ្នកដែលនឹងបានដឹងច្បាស់នៅភាពពិតនៃធម្មជាតិដោយការអត្ថាធិប្បាយហើយអត្ថាធិប្បាយទៀតតម្រុំនឹងបានយល់នឹងឃើញពីការពិតនៃធម្មជាតិជីវិតត្រូវទទួលការអប់រំហើយអប់រំទៀតព្រោះកិលេសតណ្ហាមានអ្នកទិដ្ឋិនៅមានខ្លះគេហៅថាន័យប្រៀបដូចជាឈូកផុតចេញពីភក់តែនៅក្នុងទឹកត្រូវរងកម្មដោយការវាយប្រហារពីមច្ឆាជាតិ4តំណាងឲ្យអ្នកដែល4តំណាងឲ្យអ្នកដែលពិបាកនឹងធ្វើការបញ្យលអត្ថាធិប្បាយឲ្យយល់ប្រៀបដូចជាទាញថ្មឡើងភ្នំទោះជាខំជួយយ៉ាងណាក៏បុគ្គលនេះមិនអាចយល់ឃើញច្បាស់ពីភាពពិតនៃធម្មជាតិព្រោះតណ្ហាទិដ្ឋិមានៈកិលេសច្រើននឹងហួសនឹងជួយប្រៀបដូចជាឈូកក្នុងភក់រងកម្មមួយលើដោយមច្ឆាជាតិដូចជាអន្ទង់ជាដើមផុសចេញពីភក់តែស្ថិតនៅក្នុងទឹកត្រ
ូវរងកម្មដោយមច្ឆាជាតិដូចជាត្រីជាដើម